ូមគោរពនិងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចា៎រូបភាពភ្លឺច្បាស់កម្ររកបានរបស់កំពូលតារាសម្ដែងស្រីទស្សវត្សទី60និង70ចា៎គឺពិតជាកម្រនឹងបានឃើញមែនទែនឥឡូវយើងមើលរូបភាពនេះទាំងអស់គ្នារូបភាពជាច្រើនសញ្ញារបស់កំពូលតារាឆ្នើមរបស់ប្រទេសកម្ពុជាមុនសម័យសង្គ្រាមដែលត្រូវបានបង្ហោះដោយ account Facebook ឈ្មោះ Andre S. Hoy សុទ្ធតែជារូបភាពតារាខ្មែរពេញនិយមនិងមានរូបសម្រស់ស្រស់ស្អាតលោយឆាយនិងមានខ្លះស្ថិតនៅក្នុងឈុតភាពយន្តកាលពីសម័យឆ្នាំ1960ដល់ឆ្នាំ1970ក្នុងនោះមានតារាឆ្នើមមួយចំនួនដែលប្រិយមិត្តធ្លាប់តែឮឈ្មោះតែមិនដឹងជាអ្នកណាសម្ដែងក្នុងឈុតអ្វីនោះខាងក្រោមនេះសូមជ្រើសរើសរូបភាពមួយចំនួនដែលមានគុណភាពល្អនិងមានព័ត៌មានខ្លះទាក់ទងនឹងរូបភាពយកមកបង្ហាញបញ្ជាក់ខាងក្រោមរូបនីមួយៗដោយខាងក្រោមរូបភាពអ្នកស្រីវីរៈតារាក្នុងឈុតនាងកងរៃក្នុងរឿងរិទ្ធិសែននាងកងរៃរូបភាពអ្នកស្រីឌីសាវ៉េតក្នុងឈុតរឿងកូនពុះកេងកងរូបភាពតារាសម្ដែងហែមណារីក្នុងឈុតរឿងបាក់សីឋានសួគ៌រូបភាពតារាសម្ដែងសោមវណ្ណសូដានីក្នុងរឿងឆ្នាំអូន16រូបភាពតារាសម្ដែងគីមណូវ៉ាក្នុងរឿងចៅស្រទាប់ជែករូបភាពតារាសម្ដែងតិតវិជ្ជរាដានីរូបភាពតារាសម្ដែងតិតវិជ្ជរាដានីដែលសម្ដែងក្នុងរឿងកាកៃតារាសម្ដែងពៅទេវីក្នុងរឿងព្រះគោព្រះកែវតារាសម្ដែងសោមវណ្ណសូដានីក្នុងរឿងសវណ្ណហង្សរូបភាពតារាសម្ដែងប៉ាប្រីកានិងលោកគង់សំអឿនក្នុងរឿងកោដមួយពីរនាក់ចារូបភាពទាំងអស់នេះគឺយើងកម្រនឹងបានឃើញមែនទែនដែលសុទ្ធតែជាតារាជើងចាស់កាលពីទសវត្សរ៍ទី60និង70ចាគឺពិតជាស្រស់ស្អាតមែនទែនចាគឺបែបធម្មជាតិចាហើយមានតារាមួយចំនួននោះក៏មានពុកម៉ែបងប្អូនភ័ក្រច្រើនដែលបានស្គាល់គាត់ហើយមានតារាមួយចំនួនទៀតដែលគាត់ពុំទាន់បានស្គាល់ហើយពេលនេះក៏បានបង្ហាញឈ្មោះចារបស់តួអង្គនៅក្នុងរឿងនោះហើយចាដែលបងប្អូនធ្លាប់បានទស្សនាចាហើយមកដល់ចំនួននឹងខ្ញុំនេះគឺខ្ញុំមិនដែលបានទស្សនានៅរឿងភាគខ្មែររបស់យើងកាលពីចំនួនដើមទេចាគឺចង់ទស្សនាមែនទែនចាហើយមានពុកម៉ែបងប្អូនជាច្រើនគាត់បាននិយាយថារឿងកាលពីសង្គមនោះពិតជាល្អមើលមែនទែនចាគឺមិនទាន់មានទូរទស្សន៍ក៏ដូចជា CD ចាក់ឲ្យបានល្អដូចសម័យឥឡូវនោះទេចាគឺថាមានតែទូរទស្សន៍មួយអីហ្នឹងគឺនាំគ្នាចោមរោមមើលទាំងអស់គ្នាចាគឺមកជុំគ្នាក្នុងផ្ទះនរណាម្នាក់មួយដែលមានទូរទស្សន៍មើលអញ្ចឹងណាចាគឺពិតជាល្អមើលមែនទែនចំនួននោះគាត់បាននិយាយបែបនេះចាមិនដូចស្មៃយើងឥឡូវគឺមានគ្រប់មុខគ្រប់សពទាំងអស់នោះទេឥឡូវនេះភាគច្រើនគឺគេមើលតាមតែទូរស័ព្ទតែប៉ុណ្ណោះពិតជាទំនើបមែនទែនស្មៃយើងហើយតេតូននឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាក៏សូមអធិស្ឋានចំពោះកំហុសខុសឆ្គងណាមួយដែលកើតឡើងដោយអចេតនាក៏ដូចជាការអានមិនបានល្អក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរចាសូមបងប្អូនទាំងអស់គ្នាចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា